mưa giờ mưa nè. Bà ta. Đi sẵn đâu mưa tục sẵn đó nè. Bà ta bà. Còn khổ khổ. Mưa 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 sạ sốt mà khi đi khi đi mưa. Bạn. Ôi ôi. Ở chào cử viên về căn này chắc ba. Những có chuyện hơi vui vui này. Chân má nó ta. Hết ni cua cất cua côn pì nứt chả xôm rộp an cua ỏi xôm ỏi cua khan ỏi khan bật bịa bồ rán miền pí chậm này anh đang miền này tham gia bịa chẳng o nâng á chả bồ rán dương lục tay mò nó sẽ tật trâu trâu chẳng o bà nè cua ỏi xôm ỏi cua khan ỏi khan bà ban này thả mày à lâu chưa thả chết mà sinh đất này chưa ta riệp trong vô từ vườn bà xếp ta chào anh chế đắng khơi phụ mang một lý ơ nó chạy nhau hốc chạy nhau hốc hốc ta mình ấy từ vườn bà chẳng mà là khu ôi dầm ôi bà chê đắng phi bây sát ơ dừng ao ấy chạy nhiệt đó nè bà đây miền mà sát ra ta mà nó vô từ vườn chào ấy ôi kì bắt ọt bà hay khu khán ôi khán nâng dàng mạch chuyên cá dương ca nghe được vô lập tiết ha bà có tiết là bà bôn dầm ra là con chứ bà ta hay à nó khoảng đừng kì bà bôn từ lên ba lắm sao khan cao thôi ta tôi lên cho là buôn anh được kia anh nói ngay cha buồn ăn lúc chay mới chẳng khinh trâu rồi bà ta à, bơm trâu con mới xây mới là nó bằng anh cha tam là cha đấy anh cha khó khó mua cha đấy anh cha đấy bà hơi sâu tiền này ờ mùi tiết ta nè chọn tục chỉ có buôn chật rõ cro luôn bịa ní mùi bài chật lo mùi tiết มันอยู่กรอเปชนามนี้ชนามสายกุ้งใต้หนังเมียนอันนั้นโดยเปลี่ยนหาจัดละอ้อกรอมันอยู่บ่าจะดีงขนาดนั้นนะบ่ายังจัดละอ้อไปกรอมันอยู่นั่งมาได้แต่กรอจับเปลี่ยนเราเต้าจัดละอ้อไปกรอกรอตั้งไปข้อออยเกอกรอเต้ามองเตียงเต้ามองอ่ะเมียนลุยแต่มาเมินนะกับป้าว่าใจเกอออยกรอเต้าจับดามอ่ะเมียนดามตัวในถือบ่าโอ้สิบ่าตานั่นจังอ่ะยังอะไรนะกิมเป็นหาเอาจัดกรอตีปันได้ยังจัดละอ้อเดือดฮะหยิบมาไปกราวจังมายังเออปูซาตึกเนี่ยซาพิษเจ๋อยังไงนะบ่าตาบ่างานนั่งเมียนไอ้กรออันใจได้ยืมรวบอ่านคนนี้เนี่ยเจ็ดคันภูมิพองบองจวบหาวหกสลาหาวไอ้จังมอเรียเตะสูนี่สูนู่นนะบาตาอ๋อจังอ่ะให้การตาเรียนมันเรียนบ้านขั้วเต้ตาเรียนเรียนบ้านติดใจเต้การจำนวนนั่งโดยถนัดติดใบยังยังวันนี้จำในดังเมนเก่าแต่ซาการเรียนขั้วเต้จนการแต่ซายังเรียนรวบไงบาตาไว้ปัตตาเรียนในสลาบ้านติดปัตตามือสุดเพลหดđó chẳng cầm nứt ta và pun pun nó ngay trong túi khu công an phải chạy nhau chào anh cái lái đấy có mấy bay điên phải lên bà ta bà thì chú ta nó túi của ba thấy riêng bình dương riêng phong dương chạy mình lên về phong vừa dương chầm và dương chạy nhà cái lái riêng nó thằng nào phớt lên rồi cái lái riêng lên khơi nhất là mình riêng bình ăn lực hàng cái phải cho giờ riêng đâu anh nó chèn lao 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 phải nhịn cái đó phớt chết là mất bạc còn bà ê mình nâng cho bà ta vậy cho đỡ tiết của giàu anh chăm ở đây bà nè bà ta giờ riêng tích tích tại ở riêng rồi ngay bà đó nó bà ta chào cái đó giờ
អានេះតាមមែនដេញបងគាត់បើអត់ថាអញ្ចឹងក៏ចៅអត់ទៅដែរនៅអង្គុយងោតតាញ៉ាំញ៉ាំទៅមួយអឺហ្នឹងក៏ថាអញ្ចឹងមកអនុបឯងញ៉ាំទៅចុះតាញ៉ាំលៀមទៅតាបាយគាត់ទៅលេងមកបាទទៅនេះទៅនេះមកលេងបាទបាទតែឆ្ងល់ខ្ញុំមកសួរទៀតតាអឺឆ្ងល់អីមកសួរមកកន្លែងណាចេះប្រាប់ណាអត់ចេះមិនសួរគេទៀតបាទតាបាទតាណប់យើងចុះក្នុងឯងតាចាំអើចាំអើមកមករៀបចំអានេះWow! It's amazing now when you're not around. Even if it's ឱកាសឈ្នះរង្វាន់កាន់តែច្រើនពីស្រាបៀរកម្ពុជាឈ្នះរង្វាន់ដូចជាទូរទស្សន៍32អញម៉ាស៊ីនត្រជាក់ម៉ាស៊ីនបោកអាវនិងប្រាក់សុទ្ធ1000ដុល្លារនិង5000ដុល្លាររង្វាន់សរុប1លានដុល្លារពិសារដល់ការទទួលខុសត្រូវលីប្លែកចម្រាញ់ឡើងយ៉ាងពិសេសផ្ដល់ជូនរសជាតិកាន់តែស្រទន់ឈ្ងុយឆ្ងាញ់បំផុតជាមួយស្រូវសាលី4ប្រភេទខុសៗគ្នាកាន់តែឆ្ងាញ់ពិសាគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀរ Stout Barley Black ពិសាដោយការទទួលខុសត្រូវនាំមកជូនលោកអ្នកដែរបង្កាត់ Sugar Free មានជាតិស្ករ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពេញកម្លាំងបាននេះឡើងកក់ខ្លួនហ្មង Ice What the fun ញ៉ាំទឹកផ្លែឈើជូរប្រជិតកូលេនធ្វើឲ្យអារម្មណ៍ស្រស់ស្រាយធនីគីព្រីនសដៃគូជោគជ័យទឹកសណ្តែកអង្គរមានសម្បូរការសុខភាពល្អសម្រាប់សុខភាពអ្នកនិងក្រុមគ្រួសារអូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងឌុយក្រូផ្ដល់ឲ្យកូនអ្នកកាន់តែច្រើនទឹកបរិសុទ្ធកម្ពុជាសុទ្ធស្រស់ថ្លាដោយស៊ូគីអានឹងដើមនេះបងអានេះមើលមិនដើមបទៀលភ្លើងដើមបទៀលឈើដាំប៉ិតតាមអាហ្នឹងមានប្រយោជន៍ខ្លាំងណាស់បាទឧចាស់បរមបរានទីដូនតាមកក៏ថាដាំដើមបទៀលនៅក្បែរផ្ទះមុខផ្ទះអញ្ចឹងទៅវាការពារព្រលឹងវិញ្ញាណខ្មោចព្រាយវិសាចអញ្ចឹងទៅអញ្ចឹងឬមួយក៏សត្វកាច់សាហាវអាសេរពឹងវាអាចមកបានទេប៉ិនថ្ងៃមុនពូចាប់បានពស់នេះមកក្បាលនៅក្រោមដើមហ្នឹងអញ្ចឹងវាអត់ច្បាស់ដែរគាត់ថាយើងដាំទៅយើងមានធម្មជាតិនៅមុខផ្ទះយល់ទេបាទមានធម្មជាតិមានដើមផ្កាដើមឈើខៀវខៀវចឹងទៅវាសុខភាពស្អាតដែរចុះបងឯងចេះទៅបងឯងព្រមដាំដាំដូងអីទៅដូចជាដាំដូងអីអ្ហាដាំដូងអុយក្នុងបរិយាអូដាំដាំដូងទៅស្អីអត់បាទបងនេះឈប់បងបាទដូងហើយអូនណាគូក្បាលខ្លួនឯងខែតែគូក្បាលបរិសុទ្ធគូក្បាលល្អនៅសណាបាទកុំទទួលយកអ្វីដែលគ្មានប្រយោជន៍បាទស្គាល់បើថាប្រយោជន៍ទេស្គាល់ហ្មង
ស្គាល់ឯណាប្រយោជន៍បាទឯថាស្គាល់ណាប្រយោជន៍ចឹងនេះដាំដូចបងឯងហ្នឹងប្រយោជន៍ប្រយោជន៍អីខ្លះបាទវាមកលុបហើយវាបានផ្លែទៀតអីជួបឯងដឹងហើយស្ដាប់អាងយុបល់ស្គួតស្គួតអបអរនោះអីតែមើលនេះផ្លែគេផ្លែហ៎បាទដាំលុបអីដែលបានផលផ្លែស្ដាំអីផ្កានោះដាំផលផ្លែដាំមកបានផ្លែស៊ីដាំចំណេញឲ្យដាំផ្កាដាំឲ្យដាំជាតិអីណ៎អញឃើញអីគេវងមូលជួយច្បាស់នេះអញបើយុបល់អញដាំផ្កាអត់សំណងបើសិនអញដាំដាំលហុងណ៎បាទមូលជួយច្បាស់ណ៎បាទបាទឃើញវងជួយច្បាស់ត្រូវកើតឃើញគេទំធ្វើហ្នឹងហើយគេដាំផ្កាដាំអីឃើញទីសួននេះបាទអញថាអូបើអញវិញអញដាក់តែម្នាស់20គុំលហុង20ដើមស៊ីដាក់ទីតោះស៊ីយកប្រយោជន៍បាទឃើញហើយកាលណាប៉ុណ្ណឹងឯងបាទអរគុណមកអញ្ចឹងអឺនេះអត់យល់បរិញ្ញក្មេងឈួតបងគាត់ចង់ប្រាប់ចេះអូនឯងកាន់មើលណាយើងដាំដូងដាំដូងហ៎បាទដាំស្វាយដាំដើមឈើដែលមានហូបផ្លែវាពេលដល់វាធំឡើងម៉េចវាដុះវាលូតវាលាស់វាប៉ះពាល់អ្នកជិតខាងបាទហើយអាស្លឹកវាជ្រុះមកសម្រាមអាចនឹងមានអារម្មណ៍មិនល្អជាមួយគ្នាអ្នកជិតខាងហ្នឹងហ៎ឯងងៀមងៀមអូនឯងគិតមើលមើលងៀមងៀមឯងស្លាប់វិញអីគាត់ងៀមមើលអីមកអូនឯងគិតមើលមើលបើថាអូដីតាមស្រែតាមភូមិតាមស្រែយើងដាំដូងដាំស្វាយជារឿងធម្មតាដីវាទលំទលាដីវាធំបាទហើយយើងនៅក្នុងបរិយអញ្ចឹងដីតែប្រមាណម៉ែត្រហ្នឹងហើយយើងដាំដូងដាំស្វាយទៅមនុស្សធម្មតាយើងដាក់ឡានដាក់ម៉ូតូក្រោមដាក់ដូងដាក់ឡានស្វាយទៅធ្លាក់មកវាមានបញ្ហាទៀតអូណាបាទឃើញផ្កាលឿងហ្នឹងទេឃើញតើបងផ្កាលឿងហ្នឹងទេបាទបាទផ្កាហ្នឹងគេដាំគេមានម្ដងរបស់គេហើយអានេះងាប់ទៅដាក់កលឹងក្តាមឈូសអីអាអត់ទៅត្រូវយល់ទេគេមានម្ដងគេគេថាចាស់អត់ត្រូវអូនណាយល់ទេពេលណាយើងចង់បានអាដើមហូបផ្លែដូចជាដើមដូងបាទដាំវាល្អវាឡើងដល់ទៅពេលចឹងដល់ពេលថ្ងៃណាក្រោយដូងវាឡើងខ្ពស់វាធំទៅធម្មតាដូងវាទុកវាជ្រុះហ្នឹងហើយបងហើយចូលអាអ្នកដាំរៀងភ្លើភ្លើដែរវាអត់ដឹងចេះដើរក្រោមដាំដូងអីចឹងទៅតែដូនផ្លែដូងធ្វើត្រូវក្បាលដែរទៅមិនទៅហើយតាំងពីចដូនតាអាចកាប់មកដែរគឺអាណាដូងធ្លាក់លើងាប់ដែរយល់ទេបាទតែឃើញតែឃើញណាគេដូងធ្លាក់មកលើងាប់មើលហ៎នៅគេបងអត់ឃើញដែរពីមានតែមនុស្សងាប់យកផ្កាធ្វើស៊ុំឃើញឃើញស្ដាយស្ដាយទៅប្រងអានេះវាអោបភ្នោលជូតាយើងដាំអាដើមហូបផ្លែនៅក្នុងបរិយហ្នឹងដើមនៅប្រឡងបែបមានបញ្ហាអាចមានរឿងបាទជូតាក្មេងគ្នាអត់ដឹងអីទេពេលដាំទៅវាមានផ្លែមិនអីក្មេងអ្នកជិះខាងវាបេះបោចនោះអត់មានដំណោះទៀតយល់ទេហើយទីមួយដល់ពេលដើមវាធំវាមានស្លឹកវាមានស្លឹកវាជ្រុះស្លឹកមកសម្រាមបបាក់ប្រមូលបបាក់អីវាយត់អត់ល្អបើបោកចង់ដាំហ្នឹងបងដឹងដែរប៉ុន្តែដាំផ្កាធម្មតាធម្មតាទីមកវាស្រួលសម្អាតស្រួលយើងមើលថែណាមួយវាអត់មានគ្រោះថ្នាក់ទៀតបើមនុស្សក្នុងផែនដីនេះគំនិតដោយតាអូននោះលើលោកនេះខ្ញុំផ្លែឈើស៊ីទេខ្ញុំស៊ីតែផ្កាដូចសัตว์ទេខ្ញុំយល់ទេនេះបងឯងឃើញទេបាទនេះអាយុទៀះវានឹងក៏ស៊ីដែរបើទិញគេវាឆោតវាដាំមានដីវាដាំទិញគេតែដាំផ្កាតែដាំអារបស់អត់ប្រយោជន៍អីអញអញទៅយកមកបប្រំវាមិនចប់តែទៀតអីអញបើចប់ទៀតអញចេះប្រដៅប្រដៅម្នាស់ប្រំប្រំបច្ចន្ទ្រីប្រំត្រេនអីលើរបស់ហូបផ្លែចកាបងកប៉េះបាទគោបងហូបមិនដែរអស់ហ្នឹងហើយបងជឿទាំងលក់ទៀតនោះនឹកឃើញថាមានបងប្អូននៅភូមិក្បែរហ្នឹងឲ្យគាត់បីទៅប្រសាទទៅវាមិនជារបស់លក់ដូរដើម្បីយើងដាំវាមានកន្លែងដាំវាមិនមែនថាចេះតែដាំឲ្យតែអង្គឃើញល្អបានផ្លែស៊ីហ្នឹងស៊ីទៅវាមិនមានស្អីគាត់ថាគំនិតខ្លាចដល់ពេលថ្ងៃណាមួយអាដូងវាធ្លាក់ទៅក្បាលបែកតែប៉ុណ្្នឹងទេអារម្មណ៍បងគិតទៅណាហើយមើលក្នុងផ្លឹកហ្នឹងណាអូនណានឹងសារគណិតដល់ចឹងវាគិតឃើញអវិជ្ជមានទាំងអាដែរគឺអាណាធ្លាក់បែកស្វាយបែកក្បាលបងរងឯងបងដើរបងទៅណាអូនបើបងអ្នកចង់បានផលផ្លែបងជិះតាមផ្លូវឃើញតាមសួនតាមអីឃើញគេដាំផ្កាដាំអីតាមសួនលម្អផ្លូវអីថាវាតឹងអូតឹងបើសិនជាអញវិញអញដាំត្រប់ដាំអីតាមសួន
ដាំត្រប់ដាំអឺម្ទេសដាំអឺភ្លើងកែបណាតាមនេះផ្លូវនេះផ្លូវពីគីឡូម៉ែត្រលេខ1នេះអាផ្លូវភ្លោះនេះណាដាក់ភ្លើងកែបដាក់ត្រប់ណាដាក់ស្បៃរឿងឲ្យបានស៊ីហើយដាក់ស្មៅដាំស្មៅអញកំពុងតែយល់គេដាំស្មៅដាំនៅបីអីនេះជាកំណត់អវិជ្ជមានមួយធម្មតាខាងដូចថាសង្កាត់ខាងសាលាក្រុងអីគេដាំគេមានគោលដៅបាត់លោះណាគេមិនដាំដាំទេអញ្ចឹងបាត់លោះឡាភិមើលទៅមិនជិះផ្លូវណាទេផ្លូវជិះលេខ6ណាមុំស៊ីអិនមុំស៊ីអិនណាឃើញដាំតែស្មៅដាំតែអីបើអញវិញដាក់តែអនុងមកជួទៀតអីឡេវាប្រយោជន៍ប្រជាជនធ្វើអីមកវាតែលើសគេមនុស្សលក្ខណៈថាមិនប្រក់ក្តីហើយយល់ទេបងឯងគិតមើលបងហេតុអីបងដាំដាំបទៀលហ្នឹងអាហ្នឹងដាំបទៀលហ្នឹងវាការពារខ្មោចព្រៃបិសាចពួកអសូរកាយពួកជំនុំអញមិនដឹងខ្មោចញ៉ាំទេហើយក្បាយតែបងវាមានប្រភេទហ្នឹងអើបងដាំការពារខ្លួនឯងអាហ្នឹងវាមិនប្រយោជន៍ដែរតែឃើញមួយជួយច្បាប់មួយមូលគួចកំភ្លើងឃើញដាំការដាំអីឲ្យតែគេមើលឲ្យគេអង្គុយលេងហ្នឹងបើអញវិញអញដាក់តាតសក់អនុងអី4 5រងទង្គុយញ៉ែគ្នាក្រមហ្នឹងបេះតែសក់ញ៉ាំហ្នឹងបេះត្រាប់ហ្នឹងណាវាមិនអាចមានណាអូនមិនមែនថាដល់ស្រុកខ្មែរយើងវាមិនអាចមានទេយើងធ្វើឲ្យមានប្រយោជន៍អាហ្នឹងហើយមានប្រយោជន៍ពិភពលោកទាំងមូលក៏គេមិនដែលនឹកឃើញអាកំណត់អាហ្នឹងលក្ខណៈថាតរមនុស្សហ្នឹងវាលក្ខណៈថាមិនពេញលក្ខណៈអាបែអូនកំណត់ឃើញវាអត់ដល់ផ្លូវផ្លូវពីមានឯករាជ្យបងមកវត្តភ្នំមិនឃើញតាមដងផ្លូវទេពេលអាខែផ្កាផ្កាស្អីឡងលួងអមដងផ្លូវអញនឹកឃើញតែផ្កានឹងប្រយោជន៍ស្អីយល់ទេផ្កានឹងប្រយោជន៍អីបើអញវិញមកជួបពីមានឯករាជ្យមកវត្តភ្នំអញដាក់សុទ្ធតែលហុងសុទ្ធដល់ជាអូនបងបងដាំចឹងពលហាត់បងគិតថាស្ដាប់ទៅយើងមិនមែនគិតថាដាំធ្វើអ្វីដើម្បីតែផលប្រយោជន៍ទេយើងគិតឲ្យពីសុភ័ណ្ឌឥឡូវចេះបងមានអីជឿណាបើស្អាតខ្មៅអូនបាទបងអាចដល់ជួយចាប់ចាក់ភូមិតតគ្នាផងណាបាទគីឡូអាអ្នកខ្លះវាអត់បានហ្នឹងណាបាទស្វាយនេះគឺស្វាយរបស់អញឯកជនបើអាណាប៉ះពាល់ស្វាយអញហើយត្រឹមខ្លួនដេកគុកទាំងពូចឲ្យទៅស្វាយនេះគឺស្វាយមានតម្លៃណាស់កុំប៉ះពាល់ស្វាយរបស់អញគាត់ប្រាប់ចឹងបងយកអូនឯងឯងបងយកចោលអស់អាអ្នកចិត្តខាងវាលឺទៅប៉ុណ្្នឹងឯងនេះតើឃើញអត់ឃើញអត់ណាពេលដែលគាត់ដាំមានផ្លែមកអីគាត់និយាយគម្រាមគេប្រមាថគេឃើញណាបាទអាហ្នឹងបើអត់សល់ឲ្យមានផ្លែគាត់អត់បាននិយាយពាក្យហ្នឹងទេតែពេលគាត់ដាំមករបស់មានហូបផ្លែចឹងទៅចាប់ដល់គម្រាមប្រមាថគេយល់តែប៉ុតឥឡូវណាឯងយកយ៉ាងណាដែរជាមួយចំណៃរបស់គាត់អ្នកតាមអនឡាញគិតទេបងក៏មិនបខំគាត់បន្តែធម្មតាទេយកដីពូនិយាយបងនិយាយចឹងបាទបងបងមិនថាម៉េចទេគាត់ដាំទៅគាត់ទៅអនឡាញបើចង់ដាំក៏បងមិនហ៊ានខាត់ដែរចឹងហ្នឹងហើយបងខ្ញុំយល់ដូចបងឯងដែរបាទអញ្ចឹងខ្ញុំមកលាទៅសិនណាបងហ្នឹងហើយអូនបាទបងដាំដងអីមើលមិនឲ្យចៅសកាត់កាប់ចោលដងអត់ទេអត់មានឃើញផ្លែអីផងដាំនឹងមានអីមលប់បើនៅក្នុងផ្ទះរហូតយាយចកដល់ឋានៈដាក់ដៃទុលាក្បាលធួនខ្លាំងហើយណប់អត់ផងតើអូអត់ទេលួតទៅទៅចឹងដែរកោតទុកអីមកនេះអង្គុយចឹងហ្នឹងមកកាទុកស្អីហើយការទុលដៃហ្នឹងវាមិនមែនគិតថាទុលនឹងទុកទេវាមានច្រើនលក្ខណៈខ្លះទុលនឹងទុលខ្ជិលខ្ជិលខ្ជិលល្មើអឺតមើក៏ខ្ជិលដាក់ដៃទុលហ្នឹងខ្ជិលមួយទៀតដូចពុកគាត់និយាយចឹងខុញថប់ឲ្យទុកគិតមួយទៀតគេពិចារណារត់ដំណោះស្រាយវាមិនមែនចេះទល់ទល់អត់យោចវានេះមិនរត់ដំណោះស្រាយអីទេនេះខ្ជិលត្មងហ្នឹងខ្ជិលមែនចាហើយមើលគាត់ណាអង្គុយដល់កន្លែងអង្គុយមិនឃើញគេហ្នឹងទៀតប៉ណ្ណាប៉ណ្ណីគេដើរតែទុំដើរតែផ្ញើពូជម៉ែខ្ញុំមានអ្នកណាខ្ជិលទេពូជខាងឪខ្ញុំក៏លុយមានអ្នកខ្ជិលខ្លះណូទីណា
តាងងបាក់លួងជាងអូនងយើងឥឡូវយើងមើលយើងជួយមើលទាំងអស់គ្នាមើលមកផ្ទះយើងអ្នកណាខ្ជិលជាងគេរាល់ថ្ងៃដែលធ្វើការតិចជាងគេហើយងក់ចាញ់ជាងគេតាអ្នកណាតាខ្ញុំឆ្លងពួកតាគាត់ប៉ាតាអូហើយខ្ជិលណាស់ហើយប៉ុនណក់ណាពួកខ្ញុំអើបើថាតានឹងអាតាអញនឹងអញតាតានឹងអាតានេះពុកអ្ហ៎ចាពុកតាអើតាអូអ្នកដល់កំណើតដល់ឈាមចាគាត់មានតាគាត់មានចៅឯងហីអើបើពឹងអានេះណាគាត់មានប្រយោជន៍ទេហីអាឯងចុះម្លងខ្ញុំឪពុកប៉ាគេទៅទេចៅឡាអីអានេះម្លងទេតែគាត់មានអញគាត់មានរែងដែរហ្នឹងតែបើមានព្រមខ្ញុំបើខ្ញុំអត់មានការព្យាយាមប្រឹងប្រែងមានបទពិសោធន៍មានចិត្តគតិក៏មិនបានកូនមកស្អាតស្អាតអត់ចឹងដែរតែបើគ្មានខ្ញុំក៏គ្មានកូនពីរនេះដែរនិយាយទៅ50 50អើយើងទៅអញទួលស្គាល់ខាងកាយើងខាងប្រុសនៅសល់25ឯងគេនេះ75អីចឹងទៅវាដល់ថ្ងៃណាយើងហត់យើងនឿយចឹងណាស្អីនេះស្ងួតបើអង្គុយអើអង្គុយអូនមកខ្លួនឯងរងកន្លែងអង្គុយស្រួលមកកូនមិនចិត្តទេចេះមកមុខអត់ធ្ងន់មែនអូយបើអើយសម្លឹងរហូតចេះឃើញមុខកូនខ្លួនអូយកូនអង្គុយផងខ្ញុំមកកើតអើយអីប៉ាដឹងកំណត់អពៅវាគិតអីខ្លះប៉ុន្តែឥឡូវថ្ងៃនេះខ្ញុំប្រាប់ក្មេងៗទេប៉ុន្តែយើងជាចាស់ហ្នឹងក៏អត់ទេខ្ញុំយល់ថាអូនឯងក៏ត្រូវស្វែងយល់ដែរទៅគិតពិចារណាដែរព្រោះអីផ្ទះខាងអ្នកបារមីនោះគេបានដាច់អហង្ការគេបកប្រកាសគេនិយាយទៅលក្ខណៈថាដូចមានច្បាប់ពីស្នាក់លើពីសាលាក្រុងមកពីសាលាស្រុកអញ្ចឹងណាគេប្រកាសអីផ្្វាយអាហ្វាយមិនផ្លែមកផ្ទះណាស្វាយស្វាយមែនហ្នឹងស្វាយគេស្រែងគេឆ្កាណៃឆ្កាជើងគេប្រាំថាស្វាយនេះជាស្វាយកម្មសិទ្ធិរបស់គេគឺធម្មតាយកផ្លែស្វាយរបស់គេមួយគឺមិនធម្មតាទេអើចុះអានោះស្វាយគេមានស្វាយជើងគេនាំមកពីប៉ាណាណោះឲ្យគេថាបើតាណាប៉ះផ្លស្វាយគេឬមួយក៏បេះបោចស្វាយគេបាត់បង់ស្វាយគេតែមកផ្លែគុកអត់មានថ្ងៃចាញ់ទេអូកូនណាប្រយ័ត្នប្រយែងកូនខ្ញុំដល់ចឹងណៃហេតុហាតាអានមកទៀតចឹងខ្ញុំមើលសម្លឹងមើលឃើញថាចាស់យើងចេះគិតហើយសំខាន់ក្មេងអើក្មេងមានពីណាទេគឺអពៅចឹងប៉ាប្រាប់ឲ្យហើយច្បាស់ណាព្រោះប៉ាឃើញខ្លួនឯងលេងភាច្រើនរត់ក៏ក្បែរខ្លួនហ្នឹងអីហ្នឹងប៉ាលេងអីមានគ្នាមកបលៃហ្នឹងក៏ក្បែរហ្នឹងកូនណាអើយមែនហ្នឹងតែត្រូវតែមកបាល់អីងាប់មកយើងនេះអត់ទេអានោះយើងវាមានស្អីទេយើងក៏ទទួលក៏សំខាន់កុំឲ្យប៉ះពាល់របស់គេវាមិនមែនដល់ឋានៈជាប់គុកអត់ស្វាយទេអីមែនទេបងទាំងខាលក្មេងគ្នាលេងមិនបានមើលគ្រប់ជ្រុងជ្រោយណាមិនចង់ឲ្យមានរឿងឯណាមួយប៉ាឃើញខ្លួនឯងអាសាទៅលេងហ្នឹងតែច្រឡំទៅមានមិត្តភ័ក្ដិណាមកបោះទៅបេះអីហូបលេងអីហ្នឹងល្មមហ្មងចង់អាមជូហ្នឹងខ្លាំងកូនទឹកខ្មេះតែមកដបផឹកដល់កូនអីបានមកពីណាទៀតឲ្យគ្រូគេផឹកទឹកខ្មេះអញ្ចឹងបាប្រាប់ខ្លួនឯងហើយកូនដូចគ្នាតែខ្ញុំប្រាប់តែកូនខ្ញុំឲ្យពួកឯងនៅហ្នឹងអត់បានចាប់អារម្មណ៍ទៅបេះហូបអីហ្នឹងអញខំខ្ញុំអត់មានបានទៅអោបរបស់សៅអីអូកាន់ជើងពុកឲ្យទេយើងធ្វើខុសនឹងខុសខ្ញុំអោបប្រឡេឲ្យគេចាប់ទៅហើយអញខំដឹងមួយហ្នឹងអញថតដាក់មក memory បាននេះអញថតបានហើយអង្តែនអញឆាប់សាវសាវចាប់សាវទេក្រែងលូជាខ្ញុំខ្លាចតែពេលជុំកាលពួកឯងយប់ឡើងល្មើទៅជួបអ្នកណាម្នាក់ដែលឃើញមានថ្ងៃឯណាឯទៅសវេសបាកន្លែងដើមស្វាយគេហ្នឹងបេះរ៉ាផ្លាយស្វាយគេមួយក៏យើងបញ្ហាហ្មងអញមិនទៅអូនក៏ឲ្យស្រួលមកពុយអូនតាមប៉ាចឹងមើលប៉ានិយាយឲ្យអូនស្អាអូនខំកូនអត់ខ្ពស់កុំឲ្យទឿទេឥឡូវបើខ្លួនឯងខ្ជិលនិយាយទៅប៉ានិយាយចោះខ្ញុំដឹងដឹងហ្មងសុំប្រហែលដងហើយល្អមិននិយាយចំទេ
ប្រហៅប្រាប់ខ្ញុំថាចង់បានម៉ូតូហាអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាទិញម៉ូតូថ្មីឲ្យអូនមួយដើម្បីឲ្យជិះទៅរៀនជិះទៅណាម៉ាណីអញ្ចឹងទៅដាច់ខាតអារឿងម៉ូតូដាច់ខាតជាមួយអញដាច់ខាតហ្មងហេអត់មានយកលុយពួកឯងទិញទេខ្ញុំទិញឲ្យកូនខ្ញុំឥឡូវខ្ញុំសុំកាត់មួយសិនប៉ែមិនបាច់ទិញទេលុយប៉ែឯងក៏ដល់មិនបាច់ទិញទេគ្រូថ្នាក់ឥឡូវឆរណាប៉ុនប៉ុនហ្នឹងក្មេងៗជិះម៉ូតូអត់បានទេខ្ញុំសុំទៅកូនបដៅដល់កូនបដៅឲ្យចុះអានេះវាធំហើយតើឲ្យកូនឯងជិះអត់ដឹងគ្រូថ្នាក់អេអីមនុស្សគេជិះមកផែនដីមកប្រទេសហ្នឹងសំខាន់ការគោរពច្បាប់ចរាចរណ៍ការអធិស្ឋានបើកមើលឆ្វេងមើលស្ដាំមុនបាត់ឆ្វេងបាត់ស្ដាំត្រូវមើលទៅមើលទៅមើលទៅមុខអត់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 ដាច់ខាតបងគឺអញមិនអោយទិញអញសុខចិត្តជូនអញនៅបើកម៉ូតូបានភើណាសុខចិត្តជូនទៅរៀនអញជូនរំអញឃើញព្រលហើយហ្នឹងខ្ញុំឃើញហើយញ៉េះនេះញ៉េះញ៉េះញ៉េះអញដឹងច្បាស់ក្លួបដោយថ្ងៃដល់បាត់ឆ្វេងបាត់ស្ដាំមើលបានចូលសាលាចូលអីត្រឹមត្រូវហ្នឹងគឺចូលសាលាតាមពួកឯងចូលសាលាណាវាកាលនោះអញមានសាលាណាគេតែមានអត់មានសាលាមិនក៏ដឹងច្បាស់ពីច្បាប់មិនដឹងច្បាស់វាបាត់សាត់អញជីយូជីយូអើឃើញដួលរហូតពីពីពីនេះនៅភូមិដួលអាឯងគ្រប់គ្រប់ដល់អញច្បាស់មាត់គាត់ពីមកឯណាមកអត់ទេឲ្យមិនទិញទេអត់មិនអំទិញទេឃើញអាពៅក៏ធំដែរហើយកូនតូចទៀតណាចាំខ្ញុំជូនទៅរៀនផឹកផឹកឡើយចែឥឡូវចុះបើយើងពេលហ្នឹងអត់ឲ្យគាត់ជីចឹងថ្ងៃក្រោយយើងគិតបំរើគាត់នៅជូនគាត់ទៅមកអស់មួយជីវិតហ៎វាត្រូវរៀនបើកបងហើយវាសំខាន់ឲ្យសំខាន់ផ្ទួខ្លួនខ្លួនឯងហ្នឹងតើយើងជឿជាក់ខ្លួនឯងអត់ហើយបានម៉ូតូថ្មីទៅហ្នឹងជិះទៅរៀនជិះធ្វើការជិះទៅដើរលេងទៅណាជួបមិត្តភ័ក្តិឯណាដែលមិនត្រឹមត្រូវក៏អត់ទេបើបានដែរអូបើចូលសាលាចូលឲ្យរៀនសិនណាបើថានេះទិញម្លានឲ្យមកទៅម្លានឡានណាលុយឥឡូវខ្ញុំមិនរាច់ចាស់ចាស់ហើយសួរច្បល់កូនបងណាមិញឲ្យតាជូនទៅរៀនឬមួយក៏ចង់បានម៉ូតូដើម្បីជិះខ្លួនឯងតើវាសុវត្ថិភាពអត់ខ្លួនឯងនិយាយមកខ្ញុំចង់បានម៉ូតូខ្លួនឯងព្រោះអីអឺសាលាគេធ្លាប់រៀនពីច្បាប់ចរាចរណ៍ដែរបាទរៀនចេះអត់អាយើងរៀននៅសាលាហ្នឹងវាអត់ដូចយើងបើកបងផ្ទាល់អនុវត្តផ្ទាល់ហ្នឹងណាទីទៅអញធានាខ្លួនឯងអត់ធានាយោបល់អញវាអត់មានប្រសិទ្ធភាពទេទាំងអស់ខ្ញុំកូនចាក់កាត់អញចោលហើយពីសិទ្ធិគេថាគ្នាអស់ហើយហ្នឹងគេចូលគ្នាអស់ហ្នឹងតែគឺដដែលដដែលពេកអាពីនិយាយអញ្ចឹងថ្ងៃក្រោយមិនបាច់ហាមអញទេអញភីសអត់ព្រោះអញចេញហ្មងនោះហើយចាំនិយាយចុះឥឡូវបដោះយោបល់មកគេវិភាគសាជាមួយតើចាឥឡូវគេវិភាគអីក៏អត់យកអត់ដែរយោបល់អញអត់យកអត់ដែរអត់យកបើសិនជាពួកឯងគេទៅតើវាអត់មានផលប្រយោជន៍ដល់គ្រួសារយើងយកទៅអីអញ្ចឹងមិនថាបើអញនិយាយអត់ប្រយោជន៍ទាំងទុកអញទៅអញទុកគួយណាអានេះទៅឥឡូវរត់ចំណុចណាមួយដែលមិញហ្នឹងពុកឯងផ្ដោតយោបល់ក៏ល្អដែរខ្ញុំក៏បានគិតដែរក៏ប៉ុន្តែដូចខ្ញុំថាអញ្ចឹងអញ្ចឹងមានកម្មសិទ្ធិផ្ទាល់ខ្លួនរបស់វាអញ្ចឹងមែនហ្នឹងទៅឥឡូវចេះប៉ាខ្ញុំឲ្យតាជួយខ្ញុំទៅរៀនហើយចាំឆ្នាំក្រោយចាំប៉ាទិញតោខ្ញុំណាចាំឆ្នាំក្រោយបន្តិចបាទឥឡូវឲ្យតាជួយសិនបាទបានបានចិត្តណាស់ចុះអានេះវាចឹងទៅវាខនអីយុបគុលគ្រួសារខ្លះមានទឹកមាត់លៀបហ៎គាត់និយាយទៅគេបោះចោលនិយាយគេបោះចោលអូចាំបានណាស់ឆ្លាញ់អពៅណាទៅចេះសួរចេះវិញបើសិនជាទទួលខុសត្រូវអត់រាល់ការបើកបោជូនកូននឹងទៅរៀនអញនីដឹងចៃដប់តានឹងតាដប់ចាស់ទៅមើលថ្ងៃហ្នឹងសិនមើលតាឥឡូវអត់មានឃើញឡានមករត់ចោលចាស់ចោលចាស់ឯណាតាឥឡូវចេះឥឡូវអើយយាយលេងមានសុខភាពហើយអញ្ចឹងយើងទៅញ៉ាំបាយតាបាទអឺឥឡូវទៅញ៉ាំបាយហ្នឹងយកមានបាល់អីផ្សេងអត់ក្រៅពីយើងទៅញ៉ាំបាយយើងមានបាល់អីអត់អីទេអញមួយថ្ងៃបានឈ្នះម្ដងអញសុខចិត្តហើយលេងបាយទៀតអានោះបងចាំបងឲ្យក៏សុខចិត្តហើយតាWhat?
ើកំពុងស្រាបៀរអ្នកនឹងមានឱកាសទៅកាន់ចក្រភពអង់គ្លេសឬទឹកប្រាក់សុទ្ធ $10,000 និង $1,000 រង្វាន់សរុប $2,000,000ក្នុងមួយខែស្រាបៀរកម្ពុជាជម្រើសសម្រាប់អ្នកឈ្នះពិសានឹងការទទួលខុសត្រូវអាលីប្លែកចម្រាញ់ឡើងយ៉ាងពិសេសផ្ដល់ជូនរសជាតិកាន់តែស្រស់ទន់ឈ្ងុយឆ្ងាញ់បំផុតជាមួយស្រូវសាលី4ប្រភេទខុសៗគ្នាកាន់តែឆ្ងាញ់ពិសាគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀរ Stout Bali Black ពិសាដោយការទទួលខុសត្រូវរសជាតិថ្មីតន្ត្រីអូឡាទេវត្តមានតារាចម្រៀងល្បីៗតារាកំ pl ែងក្រុមតារាចម្រៀងត្រាប់តាមទេពកោសលការលេងហ្គេមក្រុមកំ pl ែង CBS ដៃថ្មីពូកွန်រួមគ្នារួមចាត់ទស្សនិកជនសប្បាយចុងសប្តាហ៍ចាយជូនទស្សនារាល់ថ្ងៃអាទិត្យចាប់ពីម៉ោង5ល្ងាចនៅ CTN តន្ត្រីអូឡាទេឧបត្ថម្ភដោយអូឡាទេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវខ្ញុំញ៉ាំរៀងរាល់ថ្ងៃអូឡាទេហានីលេមនផ្សំពីទឹកមុំធម្មជាតិ 100% និងទឹកក្រូចឆ្មារស្រស់សម្បូរវីតាមីន C ដែលផ្ដល់សុខភាពល្អដល់រាងកាយនិងអារម្មណ៍ស្រស់ថ្លាហានីលេមនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំនាំមកជូនលោកអ្នកដោយបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ100%ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបាននេះឡើងកក់ខ្លួនហ្មង Ice What the fun ញ៉ាំទឹកផ្លែឈើជូរប្រជាកូលេនធ្វើឲ្យអារម្មណ៍ស្រស់ស្រាយធនីកេប្រីសដៃគូជោគជ័យទឹកសណ្តែកអង្គរមាសម្រាប់ការសុខភាពអសម្រាប់សុខភាពអ្នកនិងក្រុមគ្រួសារអូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងឌុយក្រូផ្ដល់ឲ្យកូនអ្នកកាន់តែច្រើនទឹកបរិសុទ្ធកម្ពុជាសុទ្ធស្រស់ថ្លាដោយស៊ូគីស្គួតខ្ញុំគាត់តែឃើញសាឡុងហ្នឹងឃើញកន្លែងហ្នឹងខ្ញុំចង់ជាចោលមកកណាត់ហ្នឹងមកកណាត់ហ្នឹងខ្ញុំចង់ជាចោលជាសាឡុងរបស់បោះចោលចង់ទិញថ្មីខ្ញុំប្រាប់ខ្ញុំចង់ទិញថ្មីដាក់ឯងស្ដាប់ខ្ញុំអូនពងវាជូតហ្នឹងវាជូតតុកនេះបងអង្គុយហ្នឹងវាជូតមើលហ្មងហើយបាយគូតមកចង់ចំហបងផ្ដាសាយហាច់ឈិចវាមិនដែរគាត់តែមកហាច់ឈិចបើកផ្ទៃឡើងវាដួលបងទៅលើបាត់វាមិនដែរមិនស្អីសន្ធំហ្មងសន្ធំស្អីសន្ធំមកកំភ្លៀងគិចមកជួសប្រៃស្លាញ់ញងាប់ហ្នឹងប្រៃខ្ញុំនេះកុំធ្វើខ្ញុំខឹងណាជួសកុំឲ្យព្រីក្បាល8ចូលខ្ញុំប្រាប់បានប្រៃស្លូតជូនេះសឡុងហ្នឹងខ្ញុំកាត់ច
ាន់ប្តីបានប្តីដូចអាទៀះជិតខាងនោះបានបណ្ដឹងប្រឹងគេវាមានសេចក្តីសុខឃើញម៉ាយឃើញអុយនេះអុយនេះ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 ជូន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 ចាំមកភ្លៀងឥឡូវមើលសំថាមើលមើលអីយោកុំសង្ឃឹមអីចោះអូចាំទៀតចាំទៀតចេញមកលឿនហើយគេអញលឿនតណ្ហើយបងព្រាអូញ៉ាំមកហប់ចាំទៀតហុយតើអីលឿនមកមែនវៃស្អីវានឹងអាណាអូអញចិត្តត្រូវគ្នាហើយចូលឡើងហើយបងយកបូនខ្ញុំតណាដេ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 ហេខ្ញុំសួរបាយយកបងខ្ញុំទៅណាឯងឈួតមកប្រាំម៉ែមកគុំគុំមិននិយាយវានេះនេះមើលខ្ញុំនិយាយមិនទៅខ្ញុំអត់និយាយលេងមួយបាយទេមើលស្អីគេឈួតទេមើលហើយគេអត់ហើយគេបងខ្ញុំមកខ្ញុំប្រាប់បងឯងញ៉ាំបាត់ពីផ្ទះតាំងពីទៅបានតែមកយប់បាត់7ថ្ងៃយើងរួមបាត់បាត់ទៅដែរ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 មានរឿងតាំងពីថ្ងៃនោះហ្នឹងមែនអើទៅបាត់ហើយទៅបាត់ហើយហើយថៃផ្ទះលុយបើកមែនបាត់ហើយគ្មានកន្លែងណាត្រូវទៅទេបងប្អូនខ្ញុំតែ2នាក់ទេបងឯងស្ដាប់ទៅស្ដាប់បើច្បាស់តែ2នាក់ទេគ្មានកន្លែងណាត្រូវទៅទេខ្ញុំដឹងថាគាត់អ្នកងាប់ប្អូនខ្ញុំទៅហេតែយាយស្រួលហ៎ឯងជេរនឹងឯងទៅពួតអញងាប់ចេញមិនជេរស្រួលអត់ទេខ្ញុំជេរចឹងឥឡូវបងឯងយកតាណាខ្ញុំសុំវោបឲ្យខ្ញុំយកតាណាឲ្យគាត់ហើយឲ្យតែបងឯងឲ្យប្អូនខ្ញុំវិញអញយកតាណាឲ្យតែអញអញអត់ដឹងអត់ដឹងទេអត់ដឹងទេអត់យល់វាថាខ្ញុំយកប្អូនវិញតាណាខ្ញុំនៅមួយឯងរហូតឯងឃើញអត់ឯងយកតើតើអើតើតើឲ្យបងប៉ុន្តែបាត់មកវិញចឹងបាត់ទៅណាដឹងមានតាគាត់ទេដែលអាចនាំអូនខ្ញុំទៅបងអូនខ្ញុំអត់ស្គាល់កន្លែងណាទេបាត់ដៃទៅទេយ៉ាងណាបងឯងទៅអាណិតជុំផងខ្ញុំមានបងអូនតែ2នាក់ទេបង2នាក់ទេយ៉ាងណាក៏ជាសាច់របស់ខ្ញុំដែរបងឯងមិនឈឺទេមិនសាច់របស់ឯងអេសាច់ឯងស្អីថាម៉េចទៅតើឯងមិនដឹងឯងស្រឡាញ់ពូនឯងចង់ងាប់នេះខ្ញុំអត់និយាយច្រើនទេខ្ញុំចង់ប្រាប់ឯងថាបើសិនជាមួយអាទិត្យទៀតអត់ឃើញបងអូនស្រីខ្ញុំទេខ្ញុំនាំសមត្ថកិច្ចមកដល់ផ្ទះបងឯងហើយខ្ញុំប្តឹងបងឯងឯនោះមកអញខ្លាចអែតខ្លាញ់ខ្លាចមែនខ្ញុំនិយាយមែនបងស្រីឯងស្អីគេអាអានេះសវងគប់ឯងគេគេគេពឹសមាសយកវាតលាក់ណាណាហេបាទនឹងចូលនេះយកវាតលាក់ណាណាខ្ញុំមិនដឹងទេខ្ញុំថាហើយខ្ញុំថាមែនមែនកែកតុយខ្វៀនវានៅតែខ្វៀនខ្ញុំមិនឆ្កែណាឯងគេថាកំពត់ស្លាវកំបដៅមនុស្សខូចមែនគេថាទឹកហូរមិនហត់ប្រុសស្បត់កំជឿឯងបាញ់ទឹកដល់ប្រកាសនេះប្រកាសនេះធម្មតាធម្មតាវាមិនមែនតាប់ភ្លក់ម្ដងហើយវាទៅតែស្គាល់រសជាតិដំបងវាមិនមែនបោះចោលងាយងាយទេវាតាប់ភ្លក់ដល់ទីបញ្ចប់អូនបោះស្បត់ស្មានណាបាត់អត់បានប៉ះពាល់កូននោះទេអូនគេយកប្អូនគេទៅប៉ុណ្ណឹងហើយណានៅហៀនទៅតាមយកមកវិញទៀតឯងនិយាយថាបងភ្លក់កូននឹងបានប៉ះពាល់កូននោះអត់ឯងយកខុសហើយបោះបានទេអត់បោះបានមែនយកតែចាំណាណាយកតែចាំណាណាអត់ដឹងទេបាយចាំលាក់អីមកបាទចូលអាតែនោះលឺស្មាស់វាងងល់ហ្នឹងអើយលោកអាលោកហើយឯងក៏មិនចេះស្អាតស្អន់លោកអត់មានទេប្លែងប្លែងប្លែងចាំវាណាណាទៅវាណាណាមានអីទេចាំវាណាណាមិនចាំទេខ្ញុំប្រាប់ហើយប្រាប់ខ្ញុំទៀតបើមិនចាំខ្ញុំទៅប៉ណ្ងបលីអត់បានចាំទេឯងចិត្តរលខ្ញុំចឹងលេងខ្ញុំព្រៀបឯងមកឯងលេងមកចង្វល់មុខហ្នឹងឯងក៏មិនលេងឯងឈួតទៅណាចាំទៅប៉ណ្ងបលីខ្ញុំប្រាប់ហើយអូយចាក់ខ្មាស់គេស្អីអឹងព្រឹមអឹងព្រៃឯងមកចុះឯងទុកចុះឯងយកស្រីតលាក់ណាណាឯងឯណាទេចាំគេមកខែម៉ានហ៎ឯងឯងស្លាប់តែស្លាប់ឯងតែស្លាប់ឯងសារឲ្យងាប់ទៅឥឡូវមកទៅឯងដាក់ទៅអើយអើយយើងណាសម្លាប់ឯង
់វាណាវ៉ៃអញ្ញាទៅលេងបាល់អត់មកវាណាអញ្ញាអញ្ញាអើយមកពូហើយមិនស្វាយណាខ្ញុំមានបាត់បេះណាខ្ញុំស្វាយថ្ងៃណាមិនបានស្វាយមាត់ភ័ក្រខ្ញុំឲ្យតើមាត់ភ័ក្រឲ្យមាត់នេះបើដាក់ធំហើយមិនស្វាយបាត់ខ្ញុំមកបានបេះទេខ្ញុំមកបានបេះទេពូមិនស្វាយថ្ងៃអូយតើអើយជួយផងតើតើជួយខ្ញុំផងតើអូយតើឈឺតើជួយខ្ញុំផងអូយអូយអាចទៅស្អាតណាស់អាគ្រឿនអើយគ្រឿនអូកូនណែបែកក្បាលច្រើនណាអូយតាអាគ្រឿនហួយអាចត្រូវស្អីកូនអានោះវាយមើលកូនណែបែកក្បាលឲ្យលីងហ៎តាគាត់គប់ខ្ញុំតាអូយអាបើអូនអញឯងកូនយកគាត់ទៅបាត់អូយកូនមិនដឹងអូយកូនអូយកូនណាកូនមិនដឹងយកគប់ចៅខ្ញុំហ៎បាច់បានមកគប់ចៅខ្ញុំអាឡើយធ្វើមិននេះអូនតែហៅឡានតាំងមិនយកគប់ខ្ញុំកូនកូនខ្ញុំមិនដឹងមើលមើលយកគប់ទៅបាត់អីមិនបងគប់ក្បាលកូនចាំបងអើយឥឡូវយើងទៅមិនញ៉ាបងអត់ខ្ញុំបងហ៎អើជួយជូតកូនទៅបាត់សិនអើយលឿនមកកូននឹងហោជៀមចាំនេះមិនស្បាយអញអីកូនអីមិនស្បាយបងខ្ញុំចង់និយាយថាបងឯងអាចសម្លាប់ខ្ញុំបានបងប៉ុន្តែកូនខ្ញុំគ្នានឹងក្មេងអត់ដឹងទេបែរស្បាយខ្ញុំសុចិត្តធំបងឯងយកសម្លាប់មកបានក៏បានដែរសំខាន់ក្តីបងឯងធ្វើបាបវាអើយបាបទេអញកុំទៅសិក្សាបងកូននឹងនៅរៀនបងឯងក្បាលគ្នាចឹងអញគប់នេះអញបានចិត្តតែគប់វាទេអញគប់សងសំណាក់អរទេបងអាណាអាណាកម្មដល់អាណាបាបដល់ឲ្យវាត្រូវចុះហេយៗៗៗបងឯងមិនទេអញអត់មានចិត្តតែគប់សងសំណាក់ចោលទេនិយាយអត់ចាញ់ទេនេះបងទៅឥឡូវនេះខ្ញុំដាក់ទៀតបងឯងអើយអូនអូនអាចអូនអត់មានកាញ់ខ្លួនឯងអត់ទេបងខ្ញុំដឹងខ្ញុំដឹងខ្ញុំដាក់ទៀតបងខ្ញុំដឹងអ្នកលួចស្វាយខ្ញុំដឹងអ្នកលួចស្វាយបាយយល់ខុសហើយបាយយល់ខុសអ្នកគេលួចអ្នកបេះស្វាយបាយមិនមែនអាអូនអ្នកបេះទេអ្នកណាទេអាមួយរឿងអេចៃមកកាត់មុខផ្ទះម៉ៃមិញនេះខ្ញុំថតបានវីដេអូអើយនេះម៉ៃមើលអើយអីស្មារតីមកតែប្រាប់ថាស្មារតីមកខ្ញុំប្រាប់ព្រលិះហើយសំខាន់វាសំគលមើលគ្នាវាកូនយើងហើយអញមិនដឹងធម្មតាឃើញឆ្វាយនៅដើមណាមិននេះអាចចុះសំដាយឆៅព្រលិះទេព្រលិះជឿឯងឥឡូវនេះខ្ញុំដាក់ពាក្យប្រាប់មកឯងហើយបងទៅជាខ្សែខាងណាក៏ដោយមកខាងណាក៏ដោយសំខាន់ខ្ញុំប្រឹងអត់មានខ្សែទេមានអើកូនខ្ញុំមិនខ្ចីទេដល់ព្រឹងលឿនហើយប្រើអំពើខ្សែលើក្មេងអរេគ្នាអត់បានបេះគ្នាអត់បានដឹងហេតុអីកុំឲ្យហ៊ានលឹកអីទុកក្មេងទៅហើយចាំមើលអាទុកហើយមើលអាចាំមើលអាទុកគប់អាទុកគប់ហើយអាទុកលួចស្វាយអាណាជប់គុកច្រើនឆ្នាំទៀតទៅបងហៅព្រីហៅព្រីមកយកមកត្រឹះគ្នាមកអាខ្លៃហ្អាឡូចាខ្ញុំអ្នកប្រជាជននៅខាងបរិយាចាខ្ញុំពុកជននេះបងចាពុកជនមើលមួយសូមឲ្យបងព្រីខាងបាត់កិច្ចបងជួយមកដោះស្រាយចាស់ខ្ញុំតែម្ដងករណីគាត់ធ្វើបាបកូនខ្ញុំដោយប្រើអំពើហិង្សាបងហើយបងមកជួយទៅបងធ្វើបាបបងគ្រប់បាទបងប្អូនបាទនេះមើលសកម្មភាពបាទចៅប្តឹងម្ចាស់បាទមានហ្នឹងហើយបងមានហ្នឹងហើយបងបាទមានហ្នឹងហើយបងជួយមកព្រីមរកព្រីមរកបងហើយណាឥឡូវបងប្អូនណាចៅប្តឹងម្ចាស់របស់ហ្នឹងបាទបងខត់បងទុកចោះបងប្អូនបាទខ្ញុំប្រាប់ពូថាកូនខ្ញុំអាបែកក្បាលនេះបងវាសាហាវបើឈាមដល់ស្អីក្បាលនេះគប់គាត់មិនដឹងយកឲ្យគប់កូនខ្ញុំទេបែកក្បាលគាត់ថាកូនខ្ញុំនឹងយករបស់គាត់បេះប្រាស្រ័យគាត់តាមតែកាពុត
នេះនេះបងនេះរូបភាពរូបភាពបាចៃនេះមិនមែនកូនមានអ្នកបេះទេគឺអ្នកផ្សេងហើយគាត់យករបស់ឲ្យឲ្យមកគុកបងបាទអូអូណារូបភាពវាគាត់ជាការសម្ដែងទេអូនយើងមិនអាចទៅយកអារូបភាពយើងមកធ្វើបានទេអត់សម្ដែងទេខ្ញុំខត់ខ្ញុំខត់ដល់អាចឈរតែដឹងឯងមកប្រភពណាមកបាយមកខ្ញុំមកមកស្ដាប់ស្ដាប់ប៉ូលីសទៅខ្ញុំអត់ទាន់ដឹងទាំងអស់ទេឥឡូវខ្ញុំត្រូវហៅគាត់នេះដើម្បីទៅប៉ុស្តិ៍បាទដើម្បីខ្ញុំកសាងសំណុំរឿងធ្វើទៅតាមផ្លូវច្បាប់បាទតោះតោះតោះឥឡូវជួយឥឡូវចេះចេះខ្ញុំសូមប្តឹងមកករណីដែរវាលួចស្វាយខ្ញុំនេះខ្ញុំប្តឹងដែរមានវាយមានភ័ស្តុតាងនេះហើយគេមានភ័ស្តុតាងបងបងឯងខួរក្បាលជាស្អីបងថាស្វាយនេះមិនមែនកូនខ្ញុំអ្នកបេះទេអានោះខ្ញុំកូនបេះឯងស្អីស្អីខ្ញុំគិតទេបើឯងស្អីគេឯងស្អីគេទៅទៅមកឯងមុនមកទៅអត់អត់អត់ចាំខ្លាចទេឯងទៅមកសាកស្អីទៀមដែលអាម្ចាស់ហើយបងប្អូនអើយកុំបាក់ថ្នាក់នឹងពេកបើមានករណីកើតឡើងបែបនឹងមែនណាសូមអធិស្ឋានគ្នាទៅយល់យោគគ្នាទៅនៅផ្ទះជួបគ្នាទេគាត់តែស្វាយមួយសោះដល់ថ្នាក់គុកបៃក្បាលអាយះឡើង20 30ថ្ងៃមិញនេះហើយឡើអូនចាស់ទៀតនឹងជាប់គុកហើយហើយខ្ញុំនេះក៏បញ្ញាប់ទៅមើលចៅខ្ញុំនៅប៉ូលីសបាទចាំហើយរំសាយអស់ទុកកង្វល់ជាមួយនឹងបទចម្រៀងនឹងការសម្ដែងសិល្បៈនានាដែលបំពេញសោតន្ត្រីអារម្មណ៍របស់លោកអ្នកពុំដែលលោះពេលសប្ដាហ៍នេះសូមជួបជាមួយនឹងសំណើចមិនចេះចិនណៃជាមួយនឹងក្រុមកម្លាំងនីកុយអាយ៉ៃឆ្លៃឆ្លងលោកប្រម៉ាញ់ពីបទចម្រៀងគ្រប់ចំនួនបាញ់រំប្រជាប្រិយនិងប្រពៃណីបុរាណនៅរហូតដល់ការសម្ដែងទម្រង់សិល្បៈផ្សេងផ្សេងយើងនៅនាំមកជូនទស្សនិកជនមានដែនកំណត់បែបខ្មែរពិតអមដោយភ្លេងខ្មែរបុរាណក្នុងនៃអភិរក្សកេរដំណែលដូនតានៅក្នុងកម្មវិធីសោភ័ណ្ឌតន្ត្រី CTN ផ្សាយផ្ទាល់រៀងរាល់ថ្ងៃសៅរ៍ពេលម៉ោង12ថ្ងៃត្រង់តទៅឧបត្ថម្ភកម្មវិធីដោយបាកាស៊ូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញជំនុំផ្អែមក៏អាចពេញកម្លាំងបានទុក2ដើម្បីជោគជ័យត្រាបៀកម្ពុជាជម្រើសសម្រាប់អ្នកឈ្នះពិសារដោយការទទួលខុសត្រូវគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀកស្តោតបាលីប្លែកពិសារដោយការទទួលខុសត្រូវនេះជាក្រុមអ្នកប្រដាល់គុណខ្មែរហើយនេះជាក្រុមអ្នកប្រដាល់គុណអន្តរជាតិប្រដាល់អន្តរជាតិខារ៉ាបាវដណ្ដើមប្រាក់លានសូមចូលរួមធ្វើជាសាក្សីនៃម្ចាស់ប្រាក់លានក៏ក្រោកសង្វៀន CBS រាល់សប្ដាហ៍ផ្សាយផ្ទាល់រៀងរាល់ថ្ងៃសៅរ៍ចាប់ពីម៉ោង2រសៀលតទៅតាមកញ្ចក់ទូរទស្សន៍ CTN MyTVនឹង CNC ប្រដាល់អន្តរជាតិខារ៉ាបាវដណ្ដើមប្រាក់លានឧបត្ថម្ភផ្ដាច់មុខដោយខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យគម្របអ៊ីជីតានផ្លាស់ប្ដូរជីវិតរបស់អ្នកល្អម្លេះទេប្រេងទូឡាសៀងភីវត្រាតាប៉េជួយបានមួយផ្ទះក៏ក្ដៅទាំងគ្រួសារឡាំដល់ក្មេញដល់បូគូផ្កាឈូក2ដើម្បីសុខភាពអញ្ចាញនិងក្មេញដែលស្អាតល្អ